អរគុណខ្លួនឯងដែលបានដើរតួនាទីធ្វើជាម្ដាយផងធ្វើជាមិត្តភក្តិផងធ្វើជាគ្រូបង្រៀនផងនិងធ្វើជាយក្ខិនីផងក្នុងឱកាសនេះដែរក៏សូមជូនពរដល់អ្នកម្ដាយគ្រប់រូបទូទាំងសកលលោកឲ្យមានសុខភាពល្អពោរពេញដោយស្នាមញញឹមនិងបន្តធ្វើជាម្ដាយដ៏រឹងមាំសម្រាប់កូនកូនណាមិនមែនអង្គុយសេតមើលមុខកូនកូនទេ បើមិនអាចធ្វើជាម្ដាយដ៏ល្អយើងត្រូវធ្វើជាមិត្តភក្តិដ៏ល្អរបស់កូនបើមិនអាចធ្វើជាមិត្តភក្តិដ៏ល្អរបស់កូនយើងអាចធ្វើជាយក្ខិនីរបស់កូនបានតាណម៉ាក់ម៉ាក់ ដល់ដំណាក់កាលនេះមានតែធေါ်ក្តៅឯងមិនបានបើថាធေါ်តិចលេងបានឯងមានតែធေါ်ក្តៅទេនិយាយទៅមនុស្សស្រីយើងពិតជាអស្ចារ្យមែនសរសើរខ្លួនឯងហើយក៏សរសើរដល់មនុស្សស្រីគ្រប់រូបដែរត្រូវគិតថាម្ដាយយើងអាចចិញ្ចឹមយើងបានយើងក៏អាចចិញ្ចឹមកូនយើងបានដូចគ្នាកុំដាក់សម្ពាធឲ្យខ្លួនឯងត្រូវចិញ្ចឹមកូនបែប happy happy ទៅជីវិតយើងរីករាយតែសម្រាប់ម៉ាក់ម៉ាក់ដែលចិញ្ចឹមកូនបែបរីករាយសូមបទពិសោធន៍មួយមក ព្រោះម៉ាក់ម៉ាក់ខាងនេះដូចជាខ្វះបទពិសោធន៍ហើយព្រោះអីលក្ខណៈថាចិញ្ចឹមកូនបែបសេតសេតតែរៀង stress តិចហើយចិញ្ចឹមកូនអត់ដឹងថាម៉េចនិយាយឲ្យរៀងស្ដាប់ព្រោះលពឹសចាប់មិនឈ្នះលោកអីលោកពីឆ្វេងទៅលិចពីលិចទៅកើតអញ្ចឹងរៀងថងថា V4 តិចហើយអត់ដឹងថាម៉េច happy ទីសាស្ត្រដែលធ្វើអាច happy បានមានតែទុកកូនឲ្យប្តីមើល បើទុកកូនឲ្យប្តីមើលដឹងតែ happy ឯហ្នឹងជិះជាក់តែអញ្ចឹងហ្មងណា តែកូនអត់តាមឪវាទេណាតាមតែម៉ែកូនពេលអញ្ចឹងវារៀងថាទៅណាយកកូនទៅដែរបានកើត